ចិត្តដល់ហើយបាក់ចិត្តរឿងអីទេអារឿងទី1សំខាន់អារឿងប្រពន្ធហ្នឹងហ្មងដូចអត់ដែរឃើញនៅផ្ទះសោះចេញរោស៊ីរហូតអូដឹងទៅណាព្រលឹមចេញព្រលឹមឃើញចង់ដឹងមិនសួរខ្ញុំអើបកុយបាយចង់ដឹងមិនសួរខ្ញុំពូនបាយទៅណាអឺដឹងមែនចាអូខ្ញុំមិនលេងមែនកុំកុហកខ្ញុំណាដៃប្រពន្ធគេខ្ញុំនិយាយតែត្រង់ទេមនុស្សខ្ញុំមិនដែរចេះវាចវេអីទៅណាទេប្រពន្ធបងឯងណាខ្ញុំប្រាប់តែខ្ញុំមិនមែនចាក់រុកទេណាមិនចាក់រុកឯងនិយាយមកខ្ញុំប្រាប់តាមណាមិនមែនចាក់ចាក់រុកចិត្តតែជឿប្រេះផ្ដាស់ទេហ្នឹងហើយប្រពន្ធបងឯងបាត់ហ្នឹងដឹងទៅណាឯងណ៎ព្រោះមានព្រោះអត់ទេមានព្រោះណាមានចំហាយអីអត់មានចំហាយមានចំហាយរឹងមានចំហាយគឺជុំជើងគ្នាលេងល្បែងនឹងខ្ញុំមិនមែនចាក់រុកទេណាខ្ញុំប្រាប់តាមត្រង់មនុស្សខ្ញុំធ្វើបន់ណានិយាយលេងមិនច្បាស់ចាមនុស្សខ្ញុំនិយាយតែត្រង់ទេណាខ្ញុំអត់មិនមែនចាក់រុកទេខ្ញុំគិតថាមកមែនវាមិនដែលថ្ងៃណាក៏ជប់លៀងថ្ងៃណាក៏ទៅនេះថ្ងៃណាក៏ទៅនោះច្បាស់អត់ខុសទេបងច្បាស់ណាស់គឺណោះមួយថ្ងៃលេងតែល្បែងអីចាក់ស្អីអង្គឌូស្អីគេណានោះអូយអរគុណណាស់ដែលប្រាប់ខ្ញុំមិនអីទេអើយនេះខ្ញុំអត់ចាក់រុកទេខ្ញុំនិយាយតាមព្រោះមនុស្សខ្ញុំអត់ដែរចេះនិយាយបកាច់បខូចទេខ្ញុំខ្លួនមិនខានខ្ញុំដឹងណាស់ហើយហ្នឹងហើយអរគុណណាស់ជួយចោះចោះបាយណាបងហើយបាទបាទអត់ហៅខ្ញុំហូបបាយផងហ្នឹងអត់ទេអត់មានកខំប្រាប់អីហ្នឹងអត់មានពេលអត់មានពេលដាំអាយស៊ីទេវារៀងចេះមកដឹងត្រូវហ្មងចឹងខ្ញុំទៅឯណាបងណាទៅស្លាប់អ្នកខ្ញុំអត់មានចាក់រុកអីណាខ្ញុំប្រាប់តាមត្រង់ហ្នឹងបងណាហ្នឹងហើយនេះថ្ងៃហ្នឹងណក់លេងនៅចុងភូមិថ្ងៃហ្នឹងហ្នឹងហើយច្បាស់ខ្ញុំគិតថាចឹងដែរខ្ញុំមានដូចយល់សពថាប្រពន្ធខ្ញុំលេងបៀឥឡូវចឹងមែនសំមោលុតជិបហ្នឹងហ្មងអើយអស់កម្លាំងដល់ហើយភាពសួរចាបងសាប់បាយនៅមកបណ្ណាចាមកបណ្ណាដេញតុងទីនតុងទីននេះដេញរងអីចឹងតុងទីនលេងរងអីមិនដេញរងអីវាមិនដែលស្អីគេក៏កលើតកលើតម៉ែណែប្រាប់ឲ្យច្បាស់ណែម៉ែអាម៉ូគេប្តីអាខ្ញុំមានហៅបងអាម៉ូណែទៅហើយលេងល្បែងហ៎បងឯងទៅញ៉ាំលេងល្បែងគួរតែប្រាប់ម៉ាអមលបែងញាធ្វើឲ្យចិត្តចែកក្នុងគ្រួសារវាបាត់ណាបងសមមកណាស្រីលេងញាលបែងញាធ្វើឲ្យខ្ញុំមកអួតឯងអត់ណាអត់ណាអមប្រមាពីថ្ងៃនេះទៅប្រយ័ត្នវៃសូនសំខាន់នេះស្អប់នេះណាព្រោះតែលេងល្បែងចាញ់អស់រូលីយេអាយ៉ាហើយឯងខ្ញុំប្រាប់ឯងប្រាប់ទៀតលេងល្បែងយូរយូរទៅវាអស់លុយកាលណាអស់លុយដាក់របស់គេថាកាលណាអស់លេងរបស់ដាក់របស់ទៅចាញ់អស់លេងល្បែងបងឯងថាអូនលេងល្បែងអើថាអូនលេងល្បែងមែនអើថាអូនល្បែងមែនអីហ្នឹងហើយបងអើយបងអើយម៉ែអើយបងអើយហើយខ្ញុំបាយអូវាថៃអ្ហាវាម៉េចខ្ញុំបាយអូអាកុយបាទហើយមិនហើយទៅវាយប្រពន្ធចឹងមកពុកហើយគិតចាស់ណាហើយប្រុសហើយទៅវាយមនុស្សស្រីហើយចរិតអញអន់ម៉ែអញគិតពិចារណាផងម្ដាយឪពុកគេណាគេចិញ្ចឹមកូនគេរហូតបានខំប៉ុណ្ណឹងលើកឲ្យក្បាលហើយធ្វើប្រពន្ធនេះហេអានេះពុកឯងឃើញណាអញឃើញអញមិនឃើញអញមើលនេះມັນធ្វើវាយឯងឃើញនេះស្នាមជើងទេឯងមើលបាត់ជើងខ្លាចនឹងផងផងមកម៉ែធ្វើចាស់កុយអញអត់មានចឹងណាកុយចាប់កាប់មុខទៅពុកឯងឃើញណាអញឃើញហើយវាវាយអើបងអើយវាយខ្ញុំវាយទៀតអានេះមុខអញវាយទៀតអាកុយចេញចាប់កាប់មុខវាយខ្ញុំសោះវាយគេធ្វើយំទៀតហ្អែងប្រយ័ត្នហ្នឹងឯងក្រោយហ្អែងអត់មានចឹងទៀតទេបើចឹងទៀតហ្អែងមិនមែនកូនអញទេលឺនៅទៅជា
ឪឯងឪខ្ញុំបកើតអញឪឯងហើយកូនប្រសាកូនប្រសាម្ដាយឪពុកគេផ្ញើមកជីវិតមកលើឯងគិតមិនបាយវល់វាយធ្វើបាបវាយនេះអានេះតិចម៉ាំងក្បោកឡើយហ្នឹងជួមអើយពុកអើយអាពុកល្បាយឯងល្បាយឯងហ៎ល្បាយហ៎ល្បាយល្បាយពុកអើយពុកអើយពុកអើយតែកាប់មុខលើថៃហែងមានប្រចាណាមើលអត់ហែងមានកាត់មករកអញអត់អត់ដឹងអីផងហែងម៉ែហែងសំបីសម៉ោចមួយវាពីលើអញអត់ហ៊ានយកដៃបាក់បេះអញសុកចិត្តយកដាក់លិតហើយយកអត់ដឹងអីផងប្រចាណាហែងហែងបាក់ហែងជាប្រុសហែងធ្វើអញ្ចឹងគេអត់ដឹងអីផងគេអត់ដឹងអីផងអត់ដឹងអីផងតែផងតែកាប់មុខលើណែមើលងាត់ហើយកូនឯងកូនពុកសំទោសកូនអើយវាយឡើងវិញមកអាពុកវាបដៅកូនវាមិនបានល្អឯងគូម៉ែដើរមកទៀតឯងផងមកទៀតឯងម៉េចហើយផងមកត្រូវទៀតអត់ដឹងឯងផងបាទធ្វើចឹងចេញពីទីហាញយីពុកមកចឹងទៅលឿនហើយអាទៅទៅលឿនដូចនេះមិនក៏មិនទៅបាទឯងកែគំនិតឯងបានថាឯងមកចេះថ្នាក់ថ្នមប្រពន្ធឆ្លាញ់ពុនមកវិញបាទឯងនៅទៅបាយប្រពន្ធធ្វើបាបពុនចេញពីទីហាញឥឡូវពុកឯងបែរមុខទៅនោះទៀតយកអើខ្ញុំចេញអើអើយពុកអើយអើយបាយខ្ញុំអេអេគាត់គាត់ទុំលូនគាត់គេប្រប៉ុណ្ណឹងមកវាយហែងអត់ជឿខ្ញុំមិនចុះអញមិនជឿហែងទេតើកូនទៅរៀបចំបាយទឹកអីហែងធ្វើចឹងអាកុយអាខូចពូយអាកុយយ៉ាដែរអញស្ទាបកាប់មុខអាចង់ជឿខ្ញុំមិនចុះជឿហែងទេហែងបាយគេអញឃើញស្នាមបាត់ជើងកដាលមុខហេអូតើកូនឯងបកើតអត់ជឿជឿកូនភាសានេះអូយលោកឯងលោកទៅចិញ្ចឹមទៅព្រះហើយព្រះតើគ្រួសារខ្ញុំមានមានពិតសារីអ្នកអើយលោកខ្ញុំជិះក្បាលហើយលោកអើយបងថៃបងថៃបាយកើតអីមានកើតអីអូប្រពន្ធមកឯងខ្ញុំឃើញទៅទៀតទេទៀតទេទៅទៀតទេលេងល្បែងចាប៉ុន្តែបងបងឯងជួយមើលកូនខ្ញុំបន្តិចអីខ្ញុំចង់ទៅទិញឲ្យវ៉ាន់នៅមុខនោះមកផ្លែតខ្ញុំទៅយកកូនមកកូនមកកូនមកដៃម៉ែយកខ្ញុំទៅណាម៉ែកូនឯងនៅមួយពូសិនណាកូនណាម៉ែម៉ែទៅទិញអីឲ្យកូនឯងញ៉ាំពូនឹងណាគេពូនឹងនៅចុងភូមិចិត្តផ្ទះយើងហ៎តែមើលណាគេឲ្យចង់ថាញ៉ាំឆ្កែមែនណាពូនឹងណាគេអ្ហាពូនឹងជាអាក្រក់មែនម៉ែអើយអូយកុំមាត់កូនឯងនៅមួយគាត់មកផ្លែទៅកូនណាអូនៅមួយគាត់អត់មាត់ណាពូនឹងទៅបែងឯងមកជឿអូឯងបកើតទៅជឿអារឿងកូនភាសាពេកហើយឯងអត់បាយថាឯងវាយឥឡូវបងខ្ញុំផ្ញើកូនខ្ញុំផ្លែណាហើយសុំមកវិញកាក៏អត់យកខ្ញុំទៅលក់ហើយអូយគេពីណាយកកូនឯងលក់គាត់នៅក្នុងស្រុកក្នុងភូមិមុនយើងណាមកឯងលក់បានប្រមាណណាមុខដូចកដោប្រម៉ៃហោះអូបបាយចិត្តរឿងប្រពន្ធឯងណាអីគេកដៅប្រម៉ៃហោះអូតុកសិចរឿងប្រពន្ធកូនទៅរឿងអាយ៉ាអឺយ៉ាងតាមកចោតតែខ្ញុំលេងល្បែងពុកអើយពុកពុកអើយពុកចាំបាយអញពុកអើយចាយ៉ាចាញ់ឆ្កែអញលឿនច្បាស់ក៏មានកូនទៀតអើយចាញ់ឆ្កែអញមកអីអីអានេះតាមមកវាយដល់នឹងទៀតវាយអីបងអូអានេះអត់ទេបុកអើយខ្ញុំខ្លាចមិញនោះពូចំអើយអាកុយបាទអាក្មេងនោះណាគេអាកុយគេផ្ញើអើទេហាអាណាគេហើយប្រាប់គេទៅហាប្រាប់គេជារណាឯកូនណាគេពូអើយពូខ្ញុំខ្លាចពូអើយខ្ញុំខ្លាចមិញនោះពូអើយអាកុយហ្អែងហ្អែងអាអូហ្អែងហ្អែងមិនកូនអញអាកុយអើបកាច់អាកុយហ្អែងមើលចាប់ឲ្យវាយាយស្រួលពូសិនមើលអាយប្រាប់ថាឯងកូនណាគេឯងកូនណាគេណាអើឯងខ្ញុំកូនពុកនេះពុកម៉ែឯងឯងម៉ែឯងយកប្រាក់អើយអាយ៉ាអញអាយ៉ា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 អាម៉ែឯងអោយឯងហៅអញពុកទៀតណាអញពីថ្ងៃនេះទៅឯងអញអស់ហើយអស់កូនពីថ្ងៃហ្នឹងចឹងបានឯ
រករឿងប្រពន្ធឯងបែកធ្វើបាបប្រពន្ធឯងសាហើយចឹងហើយនៅដល់នៅមួយកូនឯងចឹងកោកានោះកាច់មែនចប់ហើយអាប្រកាច់ហើយមកថាអញពុកឯងគេគេឯងជិះម៉ែឯងយកផ្ញើអញទៅអីអញទៅពុកឯងកាលណាថាឲ្យឃើញចាស់ចូលមកឪពុកកូនណាមកម៉ែទិញអីហើយនៅនៅក្រោមដើមឈើនោះម៉ាត់ម៉ែបងអរគុណឯណាបងណាទៅឆ្ងាយហ៎ថៃទៅឆ្ងាយថៃកូនថៃបងទិញអរគុណបងឯងបងកូនខ្ញុំអញ្ចឹងថាបានមួយថ្ងៃមួយថ្ងៃចេញពីផ្ទះនាំកូនមកជួបសហាយអញ្ចឹងហ៎ហើយហាខ្ញុំមានប្តីថ្មីអីអើយលោកប្តីអើយលោកគូជួយគិតមើលហេតុអីក៏យកអប៉ែនឹងវាខុសចេះរស់ស៊ីអីទេហៅអញអប៉ែនឹងទៀតអីខ្វះស្រីណាឬណែកុំចោលប្តីថ្មីខ្ញុំណាបងមិនស្រីជាងាយអញប្តីកាលណាឈួតទេអីអូយអញយកសួយទៅវិញប្តីពេញមាត់កូនកូនឯងហៅប៉ាប៉ាកូនប៉ាប៉ាអានេះចង់ឈួតហើយមានកូនទៀតមិនមែនកូនយើងទេមុខដូចអាប៉ែឯងណាកូនប្តីខ្ញុំវាមិនមែនទេមុខដូចឯងទេដូចអញនោះមុខហ៎អានេះមិនដូចអញទេមើលសិនដូចគ្នាមែនតើអាកូនប្រកបនេះស្រឡាញ់ប្តីយកមុខដូចគ្នាល្អមែនតើអូអាចង់និយាយថាអញនឹងប្តីយកមុខដូចឯងទៀតហើយសហាយស្មន់គ្នាមិនអីទេយកតែហៅពុកមកហើយតើមកបាយខ្ញុំមានប្តីថ្មីហើយទៅយកទៅឡើងចេះស៊ីតយកទៅអូយអញចង់ខូចប្រដាប់គិតទេនេះឯបងម៉េចទៅណាឲ្យទៅហេបងបកកាច់យយអញពងរឿងប្រពន្ធអញលេងល្បែងហ៎មិនអីទេមកឯងប្តីខ្ញុំស្អប់គាត់ពេកបងឯងហើយស្អប់បងបងទៅមិនបាច់និយាយមួយខ្ញុំឯងអ្នកឯងមានប្រមាណអ្នកឯងលើមួយសហាយអ្នកឯងចុះខ្ញុំនៅជាមួយហើយប្តីខ្ញុំអើប្តីអីប្តីខ្ញុំអានេះលេងមិននឹកទៅយកតម្រៃទៀតអំអាសូតម្រៃតណេប្រពន្ធគេទៀតអំឯងជួយយកប្រពន្ធខ្ញុំហើយវាឯងមិនឯងអត់មានខ្វះស្រីណាទៅហ៎ខ្ញុំអត់ដឹងឯងផងអើចឹងបាទនេះវាកាត់រោមមកឯងវានេះប្តីម៉ែមួយទៀតអូយអូយកូនឯងប្តីអើហេខ្ញុំអត់ដឹងឯងផងនេះអត់ដឹងឯងផងអញឥឡូវមាននាងនឹងទៅមិនប្រពន្ធខ្ញុំអានេះអាម៉ែម៉ែអានេះកាត់តាកូននេះចាអាណាអើឯងអាណាអើឯងពូអស់នឹងពូអស់នឹងទាំងពូអស់ណាងាប់បាអើយអាម៉ែឯងនឹងប្តីច្រឡាត់អីអាប្តីច្រឡាត់អីអាពូអស់ហ្នឹងអាម៉ែនឹងថាប្តីមួយធម្មតាប្តីមួយទៀតប្តីអាណាថាឯងគិតមើលឯងកាប់ចាណាមើលឥឡូវឯងគិតជួយឲ្យយុតិធម៌ខ្ញុំផងចាំបើឯងពីអូមវាចប៉ែនេះចឹងមកអញ្ចឹងវាយកអញ្ចឹងទៅស្រួលមុខកាត់តណាក៏បានណាពីនេះនេះមែនទេអញ្ចឹងនិយាយអបឯងអញធៀបអង្គនឹងឲ្យដឹងហីពីណាអញឲ្យឯងមកឲ្យហីហីអញឲ្យតែកាប់មុខឡើយកាច់មិនមិនកាច់មិនអមឯងកាន់ជើងឲ្យឯងមែនឲ្យអញទេវាកូនអញកូនឯងហីអីអមឯងហៅតាកូនហៅតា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 ទៀតហើយតាអ្នកតាដកណែអត់មានតាមានយាយមានអីទេចដូនចតាអញអត់មានទេបងឃើញឯងបងឃើញឯងខ្ញុំថាឃើញឯងឃើញឯងបាក់ទេជាមួយខ្ញុំទេប្រដឹកពលីហើយអាតាអាឡូអាឡូចាអាមិនអត់លឺអោអានេះទូសាប់ចេញថ្មីអាម៉ាក់52ហ៎ចាញ់ឃើញទេឃើញទេឃើញទេដូចខ្ញុំនិយាយចឹងដូចខ្ញុំនិយាយចឹងនេះជាក់ស្ដែងឃើញហើយសុំមិនតែក្នុងកបោកក៏មានមានមហូពីហូក្នុងនោះដែរវាមិនហ្នឹងក្រតឥឡូវយកឆែកមើលអូយអញវិលអាតែតអើយមិនឲ្យជឿជឿកូនទៅខ្ញុំមានលេងល្បែងទេម៉ែក្រតណាចាកូនឯងណាពុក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 ខំកាន់ជើងកូនឯងណាកូនពុកបកកើតទោះបីអាម៉េចក៏ពុកនៅចេនៅឋាននៅស្ដីនឹកឃើញតែកូនឯងជាមនុស្សស្រីល្អហើយឥឡូវកូនឯងមកធ្វើចឹងឯងពុកយកកិត្តិយសទៅទុកឯណាហ៎នេះមើលអមើយតាំងឲ្យខ្លួនជាស្រីដើរលេងល្បែងចឹងកូនឯងគិតម៉េចគិតម៉េចអញឥឡូវប្រងផ្ទះអញនៅអស់ហើយវាយកអស់ហ្នឹងហើយទៅចិត្តទៅហ្នឹងហើយជឿកូនភាសាអត់មានទេអត់មានជឿកូនភាសាឯទេពេលនេះឪកូនយើងត្រូវសាមគ្គីគ្នាលួសប្លង់ផ្ទះអញវិញពូនឯងពូនឯង
ចឹងប្រពន្ធខ្ញុំនេះពុកឯងអត់ចេះកាប់មុខលើពងវល់ហើយផងហើយម្យ៉ាងទៀតនាងឯងចឹងដែរហ្មងខ្ញុំមកមានរឿងអីនាងឯងទៅចោតខ្ញុំថាខ្ញុំប្តីខ្ញុំអីប្តីខ្ញុំពេកមានទេអត់មានអីសោះហ្មងមានណាខ្ញុំខំបងឯងចេះដើរលេងអត់គិតរស់ស៊ីចាំកូនយកខ្ញុំមកផ្ញើហើយឲ្យពូពុកហ្នឹងហើយខ្លាចគេធ្វើបាបខ្ញុំសុំទោសអាអូនឯងខ្ញុំសុំទោសណាងាយងាយក្រោយចេះរស់ស៊ីអូនឯងតើកុំនិយាយខ្ញុំសុំទោសហើយខ្ញុំអត់មានវាយប្រពន្ធខ្ញុំណាអុយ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 ថាខ្ញុំវាយរហូតហើយអាម៉េចកូនឯងយ៉ាងម៉េចគេថាលេងអ្នកលេងល្បែងទៅមានល្បែងកូនឯងធ្វើអញ្ចឹងកូនខុសធ្ងន់ណាកូនណាអានេះដាប់បុលខុសនេះដាប់បុលខុសពួកឯងមិនយេលេងល្បែងទៅចាញ់ចាញ់ទៅចាប់ច្បាក់អាបងច្បាក់លូលូទៅសេបអាអ្នកដែលវាច្បាក់នោះវាកាត់កងប្រពន្ធខ្ញុំមិនដឹងកាត់ឲ្យកាត់អីអានេះកាត់មិនអត់មកកាត់មិនហ៎នេះដឹងកាត់អីខ្លះអាណាអត់មានទេយ៉ាដែរអត់មានទេគ្រួសារមានសុភមង្គលលូត្រាតកូនបោះបង់លបែងចោលណាចាពីថ្ងៃនេះតទៅឈប់លឺហ៎ខ្ញុំសង្ស័យអីទេខ្ញុំសង្ស័យមកថ្ងៃណាក៏ធុំខ្ញុំផ្សែងបរិយដែរអាថ្ងៃនេះផ្សុំខ្ញុំផ្សែងបរិយដែរខ្ញុំសង្ស័យយ៉ាងហូតហើយតាមហិតបាទថ្ងៃក្រោយឯងតាក់តងខាងស៊ីម៉ាក់អ្នកតាតោះស៊ីម៉ាក់វិញអ៊ំសុំតែប្តីយកប្តីខ្ញុំទៅហាត់មីននៅឥឡូវកូនឯងមិនបាច់និយាយវែងឆ្ងាយទេពីថ្ងៃហ្នឹងតទៅកូនឯងឈប់អត់បើកូនឯងមិនឈប់ទេពុកយកកូនឯងទៅជូនឪពុកម្ដាយកូនឯងវិញបាយអូនកូនកូនឈប់មានឈ្មោះជាស្រីកញ្ជើធ្លុះទៀតហើយបងនេះចូលកញ្ជើធ្លាយដោយទៅប្រងតែអញអកុយហើយមានទៅណាហើយចាំខ្ញុំជួយជួយគ្នាអរគុណណាស់កំរងឬកំ pl ែងខ្លីសិនចាប់តែ